សួស្តីប្រិមិត្តទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel ITKH ថ្ងៃនេះខ្ញុំមានប្រធានបទទូចមួយបាទដែលនិយាយអំពីរបៀបបង្កើតឈ្មោះ Wi-Fi នៅលើ Microtik តែមួយប៉ុន្តែថ្ងៃនេះគឺបង្កើតឈ្មោះ Wi-Fi ច្រើនបាទមើលនៅក្នុងរូបបាទគឺមាន Wi-Fi រហូតដល់4បាទហើយ device អាច connect មួយណាក៏បានដែរហើយចំណុចពិសេសមួយទៀតបាទគឺ network ប្រើផ្សេងគ្នាទាំងអស់បាទ IP អញ្ចឹងកុំឲ្យខាតពេលយូរតោះយើងទៅធ្វើទាំងអស់គ្នាមេរៀននេះគឺខ្ញុំធ្វើខ្លីៗទេបើសិនជាប្រិមិត្តមិនទាន់អាច comment នៅខាងក្រោមវីដេអូបានបាទចុះតោះយើងទៅមើលទាំងអស់គ្នាបន្ទាប់ពីបើកកម្មវិធី Winbox ហើយយើងចូលមកកន្លែង Neighbor refresh វាមួយឲ្យវាសូរ MAC address របស់ Microtik បន្ទាប់មកយើងចុច connect ចំណាំdefault របស់ default username password របស់ Microtik គឺ admin password គឺតតេអូខេយើង connect មកឥឡូវយើង remote ចូលក្នុង router Microtik របស់យើងហើយអញ្ចឹង router Microtik របស់យើងគឺអត់ទាន់មាន configuration ទេសូម្បីតែ IP ក៏អត់មានដែរណាប្រិមិត្តទាំងអស់គ្នាបាទហើយនេះ interface គឺ interface Wi-Fi គឺវា disable ហើយនេះជា default មានន័យថាពេលដែលយើង reset ដំបូងយើងយក no configuration គឺវាចេញបែបហ្នឹងឯងអញ្ចឹងរបៀបធ្វើយើងមាន3 step បាទនេះយើងមើលណាខ្ញុំមាន3 step ទី1គឺ add brick ចំនួន4ដោយសារតែយើងធ្វើ Wi-Fi name ចំនួន4អញ្ចឹងយើង add brick 4យើង set IP network 4 network នៅលើ brick 4ហ្នឹងបន្ទាប់មកយើង add ឈ្មោះ Wi-Fi 4តែម្ដងតោះអញ្ចឹងកុំឲ្យខាត់ពេកយើងចូលមកធ្វើ step នីមួយដើម្បីបង្កើត brick តោះយើងចូលមកមើល brick ទាំងអស់គ្នា add 4ខ្ញុំធ្វើលឿនតែម្ដងបាទកុំឲ្យប្រិមិត្តរងចាំយូរអូខេឥឡូវយើងបង្កើតបាន4 brick ហើយបន្ទាប់មកយើងមក add IP យើង copy មកណាបងប្អូនលឿន copy ហើយយើងគ្រាន់តែដូរ network យើងទៅអូខេឥឡូវយើងដាក់ IP បាន4ហើយណាអូខេខ្ញុំសូមបន្ថែម step មួយទៀតបន្ទាប់ពីដាក់ IP ហើយនៅក្នុងចំណុចទី2ទូចមួយហ្នឹងខ្ញុំដាក់set up DHCP បើសិនជាយើងអត់ set up DHCP ទេនៅពេលដែល device របស់យើង connect មកនៅពេលដែល device យើង connect មក router គឺវាអត់បោះ IP មកអញ្ចឹងយើងត្រូវបង្កើត DHCP ឲ្យវាបន្តិចទៅតោះអញ្ចឹងលេខ2ហើយយើងចូលលេខ2ហើយលេខ1តូចបង្កើត DHCP មួយផ្លែតទេអូខេឥឡូវយើងបង្កើត DHCP ទាំង4 brick នឹងហើយអញ្ចឹងហើយអស់ឥឡូវយើងចូលចំណុចទី3យើងចូលមកកន្លែង Wi-Fi interface Wi-Fi wireless ហ្នឹងបន្ទាប់មកយើង enable មួយអូខេយើង double click លើហ្នឹងមកយើងយកពាក្យថា wireless លេង mode យក AP brick
line band យក GN version ចុងក្រោយ import បន្តមកយើងដាក់ឈ្មោះអូខេខ្ញុំឲ្យមើលរូបបន្តិចទៀតអូខេយើងបង្កើតឈ្មោះ Wi-Fi យើងវាមាន4អញ្ចឹងយើង ITK81 ITK82 ITK83 and ITK84 តោះយើងទៅធ្វើលេខ1មុនអូខេខ្ញុំបង្កើតតែឈ្មោះសិនខ្ញុំអត់ទាន់ដាក់ Wi-Fi អត់ទាន់ដាក់ security អត់ទាន់ដាក់ password ឲ្យ Wi-Fi មួយហ្នឹងឯណាអូខេខ្ញុំបង្កើតឈ្មោះសិន apply អូខេអញ្ចឹងយើងមកមើលលើនេះអូខេនេះមានមួយហើយមានមួយណាអញ្ចឹងយើងចុចញ៉ាំបូកលេខនេះមួយមក universal កន្លែងនេះ SSID ITK82 អូខេឥឡូវមក2ណាជួយបង្កើតថែម2ទៀតអូខេឥឡូវយើងបានហើយ3 4នេះ1 2 3 4អញ្ចឹងវាអត់មាន password ទេវាចេញញ៉ាំទៀតអញ្ចឹងវាន័យថាវាអត់មាន password អញ្ចឹងយើងចូលមកបង្កើត password មកចូល security default នេះយើងដាក់ក៏ដាក់ទៅឥឡូវយើងដាក់លើ default នេះមួយមកដាក់1 2 3 4 5 6 7 8 9lại ok add 1នេះសម្រាប់ ITK8 ITK82 copy មួយមក ITK83 copy apply នេះមួយសិនតើបានយើងដាក់ ITK84 អូខេឥឡូវយើងបាន4ហើយអានេះ1នេះ2 3 4អូខេបន្ទាប់មកយើងទៅដាក់ password ឲ្យវាអានេះ automatic គឺវាមាន password ប៉ុន្តែអានេះ password ដូចគ្នាឥឡូវយើងមកដូរ2 3 4មួយនេះគឺវាđiចាប់យក default តែម្ដងកន្លែងនេះ security profile នេះយើងចង់ដាក់ password ផ្សេងគ្នាទាំងអស់ហើយលេខ2 apply អូខេលេខ3លេខ4ចឹងរាល់ password ទាំងអស់គឺខុសគ្នាខ្ញុំមិនឲ្យដូចគ្នាទេអញ្ចឹងយើងត្រូវបង្កើត profile ឲ្យនេះ like password យើងដាក់ខុសគ្នាមកគឺវាចាប់ខុសគ្នានេះខ្ញុំគ្រាន់តែឧទាហរណ៍ឲ្យមើលណាខ្ញុំខ្ជិលញ៉ៃខ្ញុំដាក់1 3 10 9ទាំងអស់ប៉ុន្តែនៅពេលដែលយើងដូរនេះគឺវាដូរមួយដែរតោះយើងបន្ទាប់ប៉ុណ្ណឹងហើយវាអត់តន់ដើរទេពេលយើង connect ទៅconnector អត់ទាន់ដើរវាអត់ទាន់បោះ IP ឲ្យម៉ាស៊ីនអញ្ចឹងទេយើងចូល command cmd y ip config នេះ wireless LAN adapter គឺអត់ទាន់មាន IP មកនេះ IP default អញ្ចឹងយើងចូលមកក្នុង break បន្តិចយើង add វាបន្តិចមកចូល port add LAN 1 នេះយើងដាក់ចូល brick 1 អូខេ add ទៀត LAN 2ដាក់ចូល brick 2 W LAN
3 ដាក់ចូល brick លេខ 3 តបមក W len 4 អូខេដាក់ brick 4 អូខេតែប៉ុណ្ណឹងទៅយើងធ្វើតេស្តឥឡូវយើងដានអស់ហើយណាយើងធ្វើតេស្តខ្ញុំកណ្ដេចមួយមុនគេ1 2 3 4 5 6 7 8 9 password 9ណា1ដល់9 next no internet property មើល IP នេះឃើញទេវាចាប់បាន IP 1ឥឡូវបើមើលចឹងអត់ច្បាស់មើលចេះវិញអូខេជាទូទៅយើងចូលចិត្តមើលចេះអូខេនេះ IP ចាប់បានលេខ1ឃើញទេឥឡូវខ្ញុំ connect Wi-Fi ឈ្មោះលេខ2វិញនេះយើង connect លេខ1វាចាប់បាន network 1.1 ឥឡូវខ្ញុំ connect លេខ2អូខេលេខ2 connect ដាក់ password 1 ដល់ 9អូខេយើងមើល IP ឃើញវាដូរហ៎ rank ផ្សេងគ្នា2អញ្ចឹងវាដូចរូបដែលយើងដាក់ចាប់ connect ទី1គឺបាន network 1ទី2 network 2 Wi-Fi លេខ3 network 3 Wi-Fi លេខ4 network 4អូខេឥឡូវ Wi-Fi 2 Wi-Fi ឈ្មោះទី2 network គឺទី2ដែរឃើញអត់អូខេចាក់ connect លេខ3 1 2 3 4 5 6 7 8 9អូខេនេះលេខ3អញ្ចឹងមេរៀនហ្នឹងគឺមានតែប៉ុណ្្នឹងទេ clip វីដេអូខ្លីហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាប្រិមិត្តមានចម្ងល់អាច comment នៅខាងក្រោមវីដេអូខ្ញុំនឹងឆ្លើយរាល់សំណួរទាំងអស់អរគុណចំពោះការទស្សនាវីដេអូជួបខ្ញុំនៅវីដេអូក្រោយទៀតបាយបាយ